អនុញាតគោរមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីខាត់ស្រីវងកាន់តែក្លោចចិនដែលមិនអាចមកបុណ្យឪពុកជាលើកចុងក្រោយមរណភាពរបស់អ្នកមានគុណលោកពូលាវខ័ណ្ឌដែលបានចែកឋានទៅលើវ័យ67ឆ្នាំបង្កឲ្យមហាជនទាំងក្នុងនិងក្រៅប្រទេសមានការសោកស្ដាយរលីងរលងទឹកភ្នែកមិនតិចទេ ព្រោះតែអណិតត្រកូលខាន់យ៉ាងណាមិញខាត់ស្រីវងរិតតែតັ້ງតែងព្រោះពេលវិលាដល់តាមតឹងនេះបែជាមិនអាចជួបលោកឪពុករបស់ខ្លួនបានទាំងអារម្មណ៍ពិតពិបាកធ្វើនឹងទទូលយកណាស់ក្នុងចំណោមបងប្អូនទាំង9អ្នកគឺមានតែខាត់ស្រីវងម្នាក់គុនដែលបានចាក់ចូលសិល្បៈហើយចាញ់ទៅរស់នៅអាមេរិកតាមប្តីនិងមានកូនចៅនៅទីនោះ នាងពេលទទួលដំណឹងដល់រុនធុនអកុសលស្ដីពីលោកឪពុកលេអាចាក់លោកខាត់ស្រីវងក៏សោកសង្រេងយំពីនាយសមុនតនកាយមិនតិចនោះទេនាងប្រហែលជានឹកឃើញរឿងរ៉ាវជាច្រើនជាមួយឪពុកមិនចាញ់បងប្អូននោះឡើយអវ័យដែលស្រីវងមិនអាចមកបុនដើម្បីក្រាបសំពះខ្មាតោលោកឪពុកដល់ហិមាបានគឺប្រហែលជា មកពីបញ្ហាជំងឺ COVID-19 បន្តនៅមានការវិលមុខនៅសហរដ្ឋអាមេរិកមឡោះហើយជើងហោះហើមួយចំនួនអាចបន្តបន្តដែលជាហេតុធ្វើឲ្យដំណើររាំងស្ទះមួយដល់តានតឹងបំផុតក្នុងជីវិតស្រីវងនៃពេលនេះនេះជាការតក់ស្លុតមួយរបស់ប្រកូលខាន់ដែលជាការនឹកស្មានមិនដល់ ព្រោះស្នាមញញឹមកក់ក្ដៅធ្លាប់តែមានឲ្យគ្នាក្នុងត្រកូលគ្រូសាជាការពិតណាស់លើโลกនេះគ្មានរឿងអ្វីដែលជួបឲ្យມັນបែកនោះទេគូបញ្ជាក់ថាលោកលាវខាន់គឺជាសិល្បករជើងចាស់លោកស្ទួយសិល្បៈភ្លេងខ្មែរយូរណាស់មកហើយលោកតាបានបានបង់ជីវិតក្នុងផ្ទះថ្មីដែលកូនបងខាត់សុខឃឹមផ្ដាល់ធ្វើជូនតើបតែរួចរាល់3ខែ ក្នុងចំណោមកូនទាំង9នាក់នឹងភរិយាគ្មានអ្នកណាស្ទើរដឹងហើមរបស់លោកតាឡាយព្រោះតែជំងឺកាំងបេះដូងហើយពេលនេះសពឪពុកខាត់សុខឃឹមនិងបូជានារថ្ងៃពុទ្ធទី24ខែមិថុនាឆ្នាំ2020នាងស្រុកកំណើតែម្ដងកបៃជើងភ្នំបាសិន